Hello everyone, welcome back to Saladin KH. Today we are going to study future continuous, and in this lesson we learn definition, form and uses of future continuous. So now let's start. To start with the definition, future continuous is used to talk about the activity which will be in progress at a particular time in the future. បាទអញ្ចឹងបើយើងបកប្រែក្នុងភាសាខ្មែរfuture ប្រែថាអនាគត continuous ប្រែថាកំពុងកើតឡើងឬកំពុងបន្តអញ្ចឹងអនាគតកំពុងបន្តឬយើងហៅថា future continuous គឺត្រូវបានគេប្រើប្រាស់ដើម្បីនិយាយអំពីសកម្មភាពដែលកំពុងកើតឡើងដែលនឹងកំពុងកើតឡើងនៅពេលវេលាជាក់លាក់ណាមួយនៅក្នុងអតីតកាលមានន័យថាវាកំពុងកើតឡើងនៅក្នុងថ្ងៃអនាគតគ្រាន់ថាវាអត់មកដល់អញ្ចឹងណាអញ្ចឹងពាក្យថាកំពុងបន្តគឺយើងបានរៀនអស់ពីទៅហើយគឺអតីតកាលកំពុងបន្តដែលយើងហៅថា past continuous ហើយនឹង present continuous គឺបច្ចុប្បន្នកាលកំពុងបន្តមានន័យថាពាក្យថាកំពុងបន្តគឺមិនសំដៅទៅលើតែពេលឥឡូវនោះទេក៏ប៉ុន្តែពាក្យថាកំពុងបន្តវាអាចសំដៅលើឥឡូវហ្នឹងផងអាចសំដៅលើអតីតកាលដែលយើងធ្លាប់រៀនហើយថ្ងៃនេះគឺយើងនឹងមករៀនអំពីពាក្យថាកំពុងដែរប៉ុន្តែនៅក្នុងថ្ងៃអនាគតឥឡូវមុននឹងចូលដល់ចំណុចផ្សេងទៀតខ្ញុំឧទាហរណ៍ឲ្យសិស្សានុសិស្សទាំងអស់គ្នាស្ដាប់មួយឧទាហរណ៍តាមមិត្តភ័ក្តិរបស់យើងទេមកប្រាប់យើងថាអាឡូសម្លាញ់ស្អែកនេះយើងស្អែកនេះម៉ោងព្រឹកម៉ោង5ល្ងាចខ្ញុំចង់ទៅជួបឯងហើយយើងក៏តបថាអូស្អែកម៉ោង5ល្ងាចកុំមកអីខ្ញុំកំពុងតែមើលទូរទស្សន៍បើអញ្ចឹងសួរថាយើងកំពុងមើលទូរទស្សន៍គឺនៅពេលណាគឺនៅស្អែកហើយវាមិនទាន់កាត់ឡើងនោះទេក៏ប៉ុន្តែនៅម៉ោង5ថ្ងៃស្អែកនេះគឺយើងកំពុងតែមើលសកម្មភាពបែបនេះហើយគឺជាសកម្មភាព future continuous ដែលជាសកម្មភាពមួយដែលនឹងកំពុងកើតឡើងនៅថ្ងៃអនាគតបែបនេះឯងឥឡូវយើងមកមើលឧទាហរណ៍នឹងចំណុចផ្សេងទៀតឧទាហរណ៍យើងមានសកម្មភាព2ទី1គឺ future អនាគតកាលយើងមានកម្រងមួយថាយើង visit Angkor Wat on 13 of April 2025គឺយើងចង់ទៅលេងអង្គរវត្តបាទថាយើងនឹងទៅលេងអង្គរវត្តនៅថ្ងៃទី13ខែមេសាឆ្នាំ2025បាទថ្ងៃទី13ឧទាហរណ៍ថ្ងៃទី13ខែមេសាឆ្នាំ2025គឺជាថ្ងៃចូលឆ្នាំទៅចុះហើយឥឡូវហ្នឹងគឺជាថ្ងៃទី23ខែមេសាឧទាហរណ៍ថាឥឡូវហ្នឹងគឺថ្ងៃទី23ខែមេសាឆ្នាំ2024ឧទាហរណ៍អញ្ចឹងចុះអញ្ចឹងយើងនិយាយថាយើងមានផែនការថាយើងនឹងគឺចង់ទៅលេងនៅហ្នឹងអញ្ចឹងណាអញ្ចឹងស្រាប់តែយើងយកវាមកនិយាយថា this time next year នៅពេលនេះឆ្នាំក្រោយ I will be visiting Angkor Wat ខ្ញុំនឹងកំពុងតែទៅលេងអង្គរវត្តហើយបាទមានន័យថាពេលហ្នឹងនៅឆ្នាំក្រោយគឺយើងនឹងកំពុងតែលេងអង្គរវត្តទៅលេងអង្គរវត្តបែបនេះឯងគឺយើងសម្ដៅទៅលើសកម្មភាពណាមួយដែលយើងនិយាយថាវានឹងកំពុងកាត់ឡើងនៅថ្ងៃណាមួយនៅថ្ងៃអនាគតពេលនោះគឺជាពេលដែលកំពុងតែកាត់ឡើងអញ្ចឹង this time next year ពេលនេះឆ្នាំក្រោយគឺជា specific time ហើយបាទ Okay, now we take a look to another example. Next week I will be studying English every day. បាទនៅសប្តាហ៍ក្រោយខ្ញុំនឹងកំពុងតែរៀនភាសាអង់គ្លេសរាល់ថ្ងៃមិនខានទេបាទអញ្ចឹងពាក្យថារាល់ថ្ងៃមិនមែនសំដៅទៅលើតែមិនសំដៅទៅលើតែបច្ចុប្បន្នទេមិនសំដៅតែទៅលើ participle ទេពេលខ្លះ every day ហ្នឹងក៏អាចសំដៅទៅលើ future ដែរបាទដែលនៅក្នុង clear នេះគឺសំដៅទៅលើ every day ហ្នឹងគឺវាអត់តមកដល់ទេបាទអញ្ចឹងណាអញ្ចឹងកាលណាយើងរៀន 10 មួយបានច្បាស់យើងងាយស្រួលក្នុងការចែកបាទចែកឲ្យដាច់ថាតើយើងត្រូវប្រើ 10 អីបាទហើយនៅក្នុងសាលារៀន KH នេះគឺមានបង្រៀន 10 ទាំង12នឹងតែម្ដងសម្រាប់សិស្សានុសិស្សទាំងអស់គ្នាដោយមិនគិតថ្លៃអញ្ចឹងបើសិនបើសិស្សានុសិស្សទាំងអស់គ្នាអត់ចេះ 10 មួយណាអាចទៅមើល 10 មួយហ្នឹងទៅហើយអាចសួរសំណួររាល់បាទសំណួរដែលឆ្ងល់នៅក្នុងការបញ្យល់បកស្រាយរបស់សាលារៀន KH នៅសប្តាហ៍ក្រោយខ្ញុំនឹងកំពុងតែរៀនភាសាអង់គ្លេសរាល់ថ្ងៃអញ្ចឹងរាល់ថ្ងៃនេះវាអត់តមកដល់ទេប៉ុន្តែនៅឆ្នាំក្រោយគឺសំដៅទៅលើនៅខែក្រោយនៅសប្តាហ៍ក្រោយសំដៅទៅលើពេលវេលានៅអនាគតដែលថានៅសប្តាហ៍ក្រោយមកដល់គឺសកម្មភាពរៀនហ្នឹងគឺវានឹងកំពុងកើតឡើងបាទ I will be watching TV when she arrives ខ្ញុំនឹងកំពុងតែមើលទូរទស្សន៍នៅពេលដែលនាងមកដល់នាងអត់តមកដល់ទេហើយយើងក៏មិនទាន់មើលដែរប៉ុន្តែយើងចង់បានន័យថានៅពេលដែលនាងមកដល់យើងកំពុងតែមើលទូរទស្សន៍បាទឧទាហរណ៍ថាម៉ាក់យើងថាថ្ងៃម៉ោង1ហ្នឹងតារីមកដល់ហើយយើងថាម៉ោង1ហ្នឹងខ្ញុំកំពុងមើលទូរទស្សន៍ហ្មងពេលដែលគាត់មក
bà cứ bài năng ai this time next month hay thàពេលនេះខែក្រោយbà bịច្រើនគេនិយមប្រើ this time អីចឹងណាបាទ we will be attending the wedding នៅពេលនេះខែក្រោយពួកយើងនឹងកំពុងតែចូលរួមពិធីមង្គលការ sorry I will be working on that day សុំទោសខ្ញុំកំពុងតែធ្វើការនៅថ្ងៃនោះឧទាហរណ៍ថាមិត្តភក្តិយើងហៅយើងទៅជប់លៀងថាស្អែកទៅជប់លៀងម៉ោង 2យើងប្រាប់គាត់ថាសុំទោសម៉ោង 2ស្អែកហ្នឹងអត់បានទៅទេខ្ញុំកំពុងធ្វើការអញ្ចឹងកំពុងធ្វើការហ្នឹងគឺកំពុងធ្វើការថ្ងៃស្អែកអញ្ចឹងណាអូខេ so it's easy so we take a look to the form subject plus will shall be going to plus be plus verb ing បាទអញ្ចឹងនៅក្នុង future បាទវាតែងតែមាន shall ហើយដោយសារតែនៅវគ្គមុនយើងអត់បានដាក់បាទ shall ហ្នឹងក៏ប្រែថានឹងដែរហើយ shall ហ្នឹងវាមានលក្ខណៈប្រើប្រាស់ពិសេសផ្សេងដែរហ្នឹងតើតើយើងទៅរៀនពី special verb ឬក៏ helping verb ជំនួយកិរិយាអញ្ចឹងជាទូទៅ shall ហ្នឹងគឺច្រើនតែគេប្រើប្រាស់ជាមួយនឹងប្រធាន I ហើយនឹង we បាទ I និង we គឺជាទូទៅគេប្រើប្រាស់ជាមួយនឹង shall នឹងឯងប្រសិនបើនៅក្នុងលំហាត់នោះគេឲ្យយើងជ្រើសរើសឧទាហរណ៍ថាប្រធាន I ប្រធាន we ហើយគេដាក់ will និង shall យើងយក shall ទៅក៏ប៉ុន្តែបើជាធម្មតាគឺយើងដឹងហើយដោយតែយើងធ្លាប់ឃើញធ្លាប់ឮគឺគេច្រើនប្រើប្រាស់ will សម្រាប់អនាគតហើយនឹង be going to ដែលការប្រើប្រាស់ will ហើយនឹង be going to គឺយើងបានរៀនរួចហើយនៅក្នុង future simple អញ្ចឹងនៅក្នុងចំណុចនេះគឺមិនបានបញ្យល់ទៀតទេដោយសារតែមេរៀនហ្នឹងគឺយើងរៀនរួចទៅហើយសម្រាប់បងប្អូនសិស្សនិស្សិតណាដែលមិនទាន់បានរៀន will និង be going to ពីលក្ខណៈខុសគ្នាបាទអាចទៅមើលមេរៀន future simple បាន I shall be watching TV tonight we shall be eating out next holiday they are going to be visiting Koh Pang she will be going shopping tonight he is going to be joining army okay take a look to shall not it can be sollen or shan't sollen it is the old style and shan't it is the new style so in the present time we usually use shan't not sollen but I just show you ចឹងមានន័យថា sollen គឺជាទម្រង់ចាស់អញ្ចឹងគ្រាន់តែបង្ហាញឲ្យដឹងទេតែឥឡូវគេប្រើ shan't អូខេចឹងយើងចង់បង្កើតជាប្រយោគសំណួរ we just take will or shall before the subject with will or shall plus subject plus be plus verb ing and with be going to it is the same be going to in the future simple we just take be before subject so be plus subject plus going to plus be plus verb ing and the answer is simple yes subject plus will shall or plus is or like this ចឹងមានន័យថានេះគឺបែបងាយៗទេកាលណាយើងប្រើប្រាស់បង្កើតជាសំណួរយើងគ្រាន់តែលើក be មកទៅហើយ yes no គឺដូចគ្នាទៅនឹង will និង be គេដែលយើងធ្លាប់រៀនកន្លងមកហើយយើងដឹងថានៅក្នុងចម្លើយ yes គឺយើងច្រើនប្រើប្រាស់ទម្រង់ពេញនៅក្នុងចម្លើយ no យើងច្រើនប្រើប្រាស់ទម្រង់កាត់ okay and with the negative subject plus will plus shall or plus not and subject plus be plus not plus going to okay so now we take a look to the examples it is the conversation between A and B ចឹងនេះគឺជាសន្ទនារវាង A និង B បាទទៅក្រោយវិញបន្តិចសិនហូហើយចឹងនេះគឺជាកិច្ចសន្ទនា after a birthday party គឺជាកិច្ចសន្ទនាគេហៅថាពិធីជប់លៀងនៅថ្ងៃខួបកំណើតអញ្ចឹងបន្ទាប់ពីជប់លៀងថ្ងៃខួបកំណើតហើយអញ្ចឹងសន្ទនានេះគឺជាការសន្ទនាគ្នាសួរបន្ទាប់ពីជប់លៀងហើយណាបាទ A ក៏សួរថា What will you be doing at this time next year តើអ្នកនឹងធ្វើអ្វីតើអ្នកនឹងកំពុងតែធ្វើអ្វីនៅពេលនេះឆ្នាំក្រោយបាទអញ្ចឹងបើយើងវិភាគទៅលើអត្ថន័យភាសាខ្មែរបើយើងបកប្រែថាតើអ្នកនឹងកំពុងតែធ្វើអ្វីវាដូចជារៀងឆ្កងបន្តិចអញ្ចឹងណាអញ្ចឹងបើសិនបើយើងធ្វើជាអ្នកបកប្រែអីយើងអាចបកប្រែធ្វើម៉េចសម្រួលឲ្យអ្នកដែលគេស្ដាប់យើងគេស្ដាប់ទៅស្រួលយល់អញ្ចឹងតើតើការបកប្រែយើងទៅតាមយោបល់របស់ខ្ញុំយើងមិនគួរពេលខ្លះយើងបកថានឹងកំពុងតែវារៀងឆ្កងស្ដាប់បន្តិចអញ្ចឹងអាចធ្វើឲ្យអ្នកដែលគេស្ដាប់ដែលគេអត់ចេះអង់គ្លេសហ្នឹងគេអាចស្ដាប់ទៅរៀងឆ្កងអញ្ចឹងបើសិនបើយើងធ្វើជាអ្នកបកប្រែយើងអាចនិយាយយ៉ាងម៉េចក៏បានដែរឲ្យតែអ្នកដែលគេស្ដាប់ហ្នឹងយើងគេយល់ពីអត្ថន័យហ្នឹងអញ្ចឹងណាបាទតែនេះខ្ញុំសូមបកថានឹងកំពុងតែទៅចុះ
This time next year I will be inviting more guests to join my birthday party នៅពេលនេះឆ្នាំក្រោយខ្ញុំនឹងកំពុងតែអញ្ជើញបាទភ្ញៀវបន្ថែមទៀតដើម្បីចូលរួមពិធីជប់លៀងខួបកំណើតរបស់ខ្ញុំ However ក៏ប៉ុន្តែ I will not be inviting some guests too such as Dara and Nare ប៉ុន្តែខ្ញុំក៏នឹងមិនកំពុងអញ្ជើញភ្ញៀវមួយចំនួនទៀតផងដែរដូចជា Dara និង Dare Why not ហេតុអ្វីទៅទើបមិនអញ្ជើញ Because by tomorrow they will be flying to Bangkok ពីព្រោះថានៅត្រឹមថ្ងៃស្អែកនេះពួកគេនឹងកំពុងតែហោះទៅបាងកកហើយ And this time next year ហើយនៅពេលនេះឆ្នាំក្រោយ they will not be joining my birthday again ពួកគេនឹងមិនកំពុងតែចូលរួមថ្ងៃកំណើតរបស់ខ្ញុំម្ដងទៀតនោះទេបាទចូលបើសិនបើយើងមិនចាំបាច់បកពាក្យថាកំពុងបាទអញ្ចឹងចាំមើលខ្ញុំបកពាក្យដោយដកពាក្យកំពុងចេញក៏វាងាយស្រួលស្ដាប់ដែរតើអ្នកនឹងធ្វើអ្វីទៀតនៅពេលនេះឆ្នាំក្រោយនៅពេលនេះឆ្នាំក្រោយខ្ញុំនឹងអញ្ជើញភ្ញៀវមួយចំនួនបន្ថែមទៀតដើម្បីចូលរួមពិធីជប់លៀងខួបកំណើតរបស់ខ្ញុំក៏ប៉ុន្តែខ្ញុំនឹងមិនអញ្ជើញភ្ញៀវមួយចំនួនទៀតផងដែរដូចជាតារានិងដារីហេតុអ្វីទៅបានមិនអញ្ជើញពីព្រោះនៅថ្ងៃស្អែកពួកគេនឹងហោះទៅទីក្រុងបាងកកហើយនៅពេលនេះឆ្នាំក្រោយពួកគេនឹងមិនចូលរួមថ្ងៃកំណើតរបស់ខ្ញុំម្ដងទៀតនោះទេអញ្ចឹងយើងបកថានឹងតទេដោយបន្ថែមពាក្យថាកំពុងក៏វាងាយស្រួលស្ដាប់ម្យ៉ាងដែរប៉ុន្តែចុះយើងដាក់អញ្ចឹងទៅអីយើងមិនក៏មិនដាក់តែ will ទៅបានហើយតាមពិតទៅយើងដាក់ទម្រង់ future continuous នេះដើម្បីបង្ហាញពីសកម្មភាពនឹងវាកំពុងតែកើតឡើងនៅថ្ងៃអនាគតបាទសកម្មភាពនឹងគឺវាកំពុងតែកើតឡើងថ្ងៃអនាគតអញ្ចឹងហើយទៅយើងប្រើ future continuous នេះឯងបាទប៉ុន្តែតើតើការបកប្រែយើងអាចបកប្រែមិនដាក់ពាក្យកំពុងឬដាក់ពាក្យកំពុងវាអាស្រ័យទៅលើស្ថានភាពមួយដែលយើងបកទៅងាយស្រួលស្ដាប់ខ្លួនឯងហើយនឹងអ្នកដទៃគេស្ដាប់មើលយើងបកប្រែទៅគេងាយស្រួលយល់គឺបែបនេះឯង Okay so now we go to the letter C uses of future continuous ចឹងចំណុចទី1គឺ events in progress in the future គឺសំដៅលើហេតុការណ៍មួយកំពុងកើតឡើងនៅថ្ងៃអនាគតបាទគឺវាដូចទៅនឹងdefinition ដែលយើងបានរៀននឹងឯង Good luck with the journey we'll be thinking of you ជូនពរសំណាងល្អជាមួយនឹងការធ្វើដំណើរណាពួកយើងនឹងគិតដល់អ្នកជានិច្ចបាទពួកយើងនឹងគិតដល់អ្នកជានិច្ចមានន័យថាសកម្មភាពហ្នឹងគឺពេលដែលគេទៅដល់គឺយើងគិតដល់គេណាប៉ុន្តែគេអត់ទាន់ទៅទេគេអត់ទាន់ទៅដល់ទេប៉ុន្តែយើងប្រាប់គេថាពេលដែលគេទៅដល់គឺសកម្មភាពកំពុងនឹករលឹកដល់គេហ្នឹងគឺវាកំពុងកើតពេលហ្នឹងបាទគឺយើងចង់បំផុសកន្លែងហ្នឹងហើយបន្តិចទៀតយើងនឹងទៅជួបអំពីចំណុចផ្សេងៗទៀតនៅខាងក្រោម This time tomorrow ពេលនេះថ្ងៃស្អែក I'll be dancing with her ខ្ញុំនឹងកំពុងតែរាំជាមួយនាងណាដូចថាឥឡូវហ្នឹងម៉ោង 10 យប់ហើយយើងនិយាយថាពេលហ្នឹងថ្ងៃស្អែកខ្ញុំនឹងកំពុងតែរាំជាមួយគាត់បាទគឺយើងចង់បំផុសពីសកម្មភាពមួយកំពុងតែកើតឡើងនៅថ្ងៃអនាគត Events that fixed expected to happen គឺសំដៅទៅលើហេតុការណ៍ដែលវាថេបាទវាអត់ប្រែប្រួលអីទេហើយវាជាការរំពឹងទុករបស់យើងថាចង់ឲ្យវាកើតអញ្ចឹងកន្លែងនេះវាមិនបានតាក់ទងទៅនឹង definition នៃយមន័យទេយើងត្រូវចាំចំណុចដោយឡែកមួយរបស់ future continuous កាលណាប្រសិនបើយើងចង់និយាយអំពីសកម្មភាពមួយដែលជាការរំពឹងទុករបស់យើងចង់ឲ្យវាកើតគឺយើងអាចប្រើប្រាស់ទម្រង់ future continuous បានឧទាហរណ៍ថា I expect I will be seeing her again អញ្ចឹងយើងមិនបាច់ប្រែថាកំពុងទេបាទខ្ញុំរំពឹងថាខ្ញុំនឹងជួបនាងម្ដងទៀតបាទអញ្ចឹងកាលណាយើងរំពឹងថាយើងចង់ធ្វើអីមួយហើយយើងការរំពឹងរបស់យើងគឺវាថេវាមិនប្រែប្រួលបាទវាមិនត្រឡប់ត្រឡិនមិនថាគឺចិត្តរបស់យើងថេវាអត់ផ្លាស់ប្ដូរអញ្ចឹងគឺយើងអាចប្រើប្រាស់ទម្រង់ future continuous បាន He will be coming here at the same time next year គាត់នឹងមកទីនេះម្ដងទៀតនៅឆ្នាំក្រោយយើងរំពឹងថាគាត់នឹងមកទៀតនៅឆ្នាំក្រោយអញ្ចឹងឲ្យតែតកតងការរំពឹងទុកអ្វីមួយចង់ឲ្យអ្វីមួយកើតឡើងនៅថ្ងៃអនាគតយើងអាចប្រើប្រាស់ future continuous បានបាទចំណុចពិសេសមួយដែលយើងគប្បីដឹងគឺ make a polite inquiry about plans មានន័យថាធ្វើការសាកសួរដ៏សមរម្យ inquiry ប្រែថាការសាកសួរ polite ប្រែសមរម្យអញ្ចឹងកាលណាយើងចង់សាកសួរនរណាម្នាក់អំពីគម្រោងរបស់គាត់អំពីផែនការរបស់គាត់ plan អំពីផែនការរបស់គាត់យើងអាចប្រើប្រាស់ជាទម្រង់ future continuous បានដល់ពេលគេស្ដាប់មកទៅគឺវាសមរម្យឧទាហរណ៍ថា Will you be staying here for one night
chẳng dân pre thầm đà thà ta nè nâng nơi tí ní mà dục không dẹpไปmột dục mình thế cái này dân xu bài nâng miền thay cái dân chọn đằng thạc quạt nâng miền cùng rồng nơi nằng ọt bà chẳng cái này dân bị cứ nơi khung trong tí bay ní cứ dân pre pra nơi khung tụm rong sầm nua bà dân pre chia sầm nua dân chọn xu kế đói chọn đằng ẩm pi pan ca rồi bỏ kế hỏi dân sầm nua bài nâng cái hai thà polite inquiry cứ chỉ ca xạ xu mỗi độ sòm srop nâng sầm rồng cứ want to know the plan mỗi tiết dân chấm nói chung trong bị xe muối nơi khung future can nhựa cứ thả nơi khung present can nhựa bà bàn tay nơi khung present can nhựa rồi bỏ xả lại riêng cái dân ọt ban này vậy ẩm pi chấm nói năng tế bàn tay dân mong vậy cái lại ní nơi khung present can nhựa cứ miền kệ giả sắp môi prophet dân hay thả stative verb cứ chỉ kệ sắp môi đại ọt miền scam pia bê cứ non action verb và buộc cái sắp tầng ọt nâng cứ cái mình prepare nơi khung present can nhựa thế giờ tới ao tại continuous tense cái ọt thế đôi chỉ one like love enjoy bà ấy nắng understand know ấy nắng vì nắng cứ cái mình prepare nơi khung continuous tense đấy có bàn tay nơi khung future can nhựa dân ai prepare bàn khung cả nấy dương xua sầm nùa không cả nấy trong đại tỷ bảy nè cứ inquiry polite inquiry about plan cứ ca xạ xua pi pan ca xạ xua pi cầm rốn chia tùm rốn sầm nùa ca na dương xua chia prophet sầm nùa dương bằng cá chia tùm rốn sầm nùa nơi không present perfect nơi không future continuous ní cứ dương ai prepare và bộ state verb năng bàn là năng dương thời chấm nắm vì cứ chia chấm nói pc mỗi đại nè sắc xa đó tới chấm nắm cái lối dương tới bờ lon và trên bờ lon hà độc cô xem cái đạp bờ lỏng cái lại năng will you be wanting to eat lunch tomorrow bạn ấy thì đã nhà xua đó nhưng mà bạn đã nhà xua cái lời miền ấy mình nhà xua hỏi will you be wanting to eat lunch tomorrow ta nè chọn nhưng phải thầm đàm á ta nè chọn rồi ta nè đừng chọn nhằm ngày tròn tới ngày sải cứ dương trong xu pi pan ca cầm rụng mà kêu tha tao cái miên cầm rụng trong nhằm ngày tròn ọt chẳng dương ai prepare future can you năng bàn bà chẳng dương phải thầm đàm ta nè đừng chọn rồi ta nè chọn thực tế của bạn đài state verb can be used in this form too và bộ state verb bộ cái sắp tạo mình cảm phiệp đây nhom dày khang mạnh nấng cứ mình cứ dương ai prepare nơi khung tụm rong bài này bán cứ tụm rong ấy tụm rong proyok sầm nùa nơi khung polite inquiry. Okay, the last point dương priệp thiệp này là việc chú can nhớ hay năng bị going to dương đang hay thà bị going to cứ dương prepare sầm rạp plan future plan đợt về future can nhớ này xếp tay cái gì bị plan này chẳng tạo pi nắng kia chấm nói bia dạng mạch chẳng future can nhớ nhâm tăng đầy fc bị going to cứ be going to chẳng cái này dương phở future can nhớ cứ sầm đại từ lơ emphasize people's plan cứ dương trong bầm po từ lơ pan ca rồi bao mình nu cùng rong bầm nu tha mà nu nó miên cùng rong ai ọt ô ta will you be staying here tonight ta nè nâng nơi tì nì tế nâng sạ nơi tì nì dục nì cái này dương pro tụm rong bài nâng miên hai cứ dương chọn đăng pi pan ca rồi bọc quạt ca cu vi bọc quạt chẳng á đợt bây dương phở bị những thứ cứ sầm đại từ plan này bàn tay cái lại ní cứ dương trong bầm po từ lơ emphasize people's decision cứ trong bầm po từ lơ ca sầm rạch chất bọc quạt ca sầm rạch chất bọc quạt are you going to stay here tonight ta nè nâng sạ nơi tin tế dục ní cứ dương trong sầm đại là ta quạt ban sầm rạch chất thảm mệt thà nơi nặng ọt bàn tay bữa ní cứ sầm đại lực plan pan ca cùng rong bọc quạt ca cu việc bọc quạt ta quạt nâng nơi tin ní đã được tệ. Okay, so that's all for the lesson today. Future continuous. If you have any question, you can comment below. And if you want this slide, please go to the link in the description. Bye bye.